កំណាព្យព្រហ្មវិហារធម៌4យ៉ាងមេត្តាប្រែថាការរាប់អានដូចមិត្តកល្យានបានសង្គ្រោះជួយផ្ដល់ប្រយោជន៍ឲ្យបានរស់សង្គ្រោះឲ្យសុខគ្រប់គ្រប់គ្នាករុណាប្រែថាការអាណិតមានចិត្តចង់ជួយជនកំព្រាឲ្យមានទីពឹងបានសុខជាមនុស្សសត្វគ្រប់គ្នាផុតទុក្ខាមុទិតាប្រែថាការតន្តាមចិត្តឥតដិតដាមដោយអ៊ិសាត្រេកអរទន់ភ្លន់ស្រស់ភក្ត្រាចិត្តដាបរិសុទ្ធផុតព្យាបានឧបេក្ខាប្រែថាការសម្លឹងមិនធូរមិនតឹងប្រឹងសង្វានឲ្យត្រង់តាមច្បាប់តាមក្បួនខ្នាតចិត្តស្អាតត្រឹមត្រូវតាមហេតុផលសូមអនុមោទនា។